នៅក្នុងរឿងមួយទៀតនំការនោះព្រះអង្គទ្រង់និមន្តជាអន្តការចរិតដល់កោសលជនបទទៅដល់ស្រុកមួយឈ្មោះអ្នកលកបាណក្រាមអ្នកលកបាណក្រាមព្រះអង្គគង់នៅក្នុងកេតកវ័នកេតកវ័នព្រៃកេតកចិត្តអ្នកលកបាណបោខរណីចិត្តស្រះមួយព្រះអង្គទ្រង់ប្ររពដើមបបោះញាតិញោមស្គាល់ដើមបបោះដែរដើមបបោះដោយក្នុងការនោះភិក្ខុទាំងឡាយនាំគ្នាស្រង់ទឹកដល់ស្រង់ទឹកនៅក្នុងស្រះឈ្មោះអ្នកលកបាណៈនឹងឯងភិក្ខុទាំងឡាយក៏ឲ្យសាមណេរនឹងដកដើមបបោះមកដើម្បីធ្វើបំពង់មជុលតើទាំងឡាយមានបំពង់ជាប់បំពង់អីទៅលើណាយកកាត់ដើមបបោះមកដាក់បំពង់មជុលស្រាប់តែសាមណេរនឹងដកដើមបបោះនឹងមកដើមបបោះនឹងអត់មានថ្នាំងខ្ញុំដែរឃើញដើមបបោះអត់ថ្នាំងដែរអត់ទេហើយស្រាប់តែក្នុងកាលនោះដើមបបោះនឹងមកដើមអត់មានថ្នាំងឯងអត់មានថ្នាំងសោះបានភិក្ខុទាំងឡាយញាក់ផ្អើលមិនដែរឃើញនៅក្នុងជុំវិញស្រះនឹងសិតតែដើមបបោះអត់ថ្នាំងអញ្ចឹងរឿងហ្នឹងក៏ទៅសួរព្រះដែរចាំដឹងប្រចាំដឹងសួរព្រះបានទៅសួរព្រះអង្គពួកខ្ញុំព្រះអង្គឲ្យសាមណេរដកដើមបបោះមកដើម្បីធ្វើមជុលស្អតែឃើញដើមបបោះនឹងអត់មានថ្នាំងអញ្ចឹងតែមានហេតុអីទៅព្រះអង្គមានរឿងអីបានព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយរឿងនេះមកអំពីការអធិដ្ឋានរបស់តថាគតក្នុងការជាតិមុនជាតិមុនហ្នឹងព្រះអង្គអធិដ្ឋានយ៉ាងម៉េចក្នុងអតីតកាលបានឮថានៅត្រង់ហ្នឹងមានអរិយទឹកក្នុងស្រះហ្នឹងមានអរិយទឹកមកចាំស៊ីមនុស្សស៊ីសត្វដែលចុះទៅក្នុងស្រះហ្នឹងឯងហើយក្នុងកាលនោះព្រះពុទ្ធសាសនាយើងកើតជាស្ដេចស្វាធំតែប៉ិនសត្វរមាំងស្វាធំហើយមានបរិវារហ្នឹងប្រមាណជា80,000សត្វស្វាយើងដែរឃើញស្វាច្រើនដែរឃើញដែរថោរាប់ម៉ឺនក្បាលហ្មងដែរឃើញដែរបានធ្លាប់ឃើញទូទួតែនេះនៅស្រុកគេមានច្រើនអាស្រ័យនៅក្នុងព្រៃមួយពេលនោះស្វាហ្នឹងក៏ទូមានដល់ពួកកូនស្វាទាំងឡាយថាអ្នកទាំងឡាយបើឃើញអ្នកទាំងឡាយទៅក្នុងព្រៃណាបើឃើញផ្លែឈើណាដែលមិនធ្លាប់បរិភោគទេកំអាលបរិភោគចាំសួរយើងសិនហើយឃើញស្រះណាដែលអ្នកទាំងឡាយមិនដែលចុះទៅបរិភោគទេកំអាចាំយើងសិនចាំយើងថាឲ្យចុះសំចុះបានពពួកសត្វទាំងអស់ហ្នឹងក៏ស្ដាប់តាមដាក់តាមស្ដេចស្វាហ្នឹងថ្ងៃមួយគេបានធ្វើដំណើរទៅឆ្ងាយទៅឆ្ងាយទៅក៏បានទៅជួបស្រះហ្នឹងឯងស្រះយៈអរិយទឹកហ្នឹងអញ្ចឹងទៅក៏ពួកស្វាទៅដល់មុនបរិវារអត់ហ៊ានចុះទឹកស្រីទឹកផងញេចញាច់ញេចញាច់ចែកចាយចែកចាយទាំងអត់ហ៊ានចុះទេខ្លះថាស្រីទឹកខ្លះថាកុំអាចចុះចាំមេមកសិនអញ្ចឹងទៅ
ក្រោយមកព្រះពោធិសត្វហ្នឹងក៏ទៅបានសួរថាម៉េចក៏អ្នកទាំងឡាយមិនផឹកទឹកអញ្ចឹងថាទេពួកខ្ញុំចាំការមករបស់លោកសិនបានយើងហ៊ានបានដាច់ស្វាហ្នឹងថាអើអ្នកទាំងឡាយធ្វើយ៉ាងនេះល្អហើយដាច់ទៀនណោក៏ដើរទៅមើលស្រះហ្នឹងទៅវាឃើញតែដានជើងចុះទៅអត់ឃើញស្នាមជើងឡើងមកវិញទេអញ្ចឹងព្រះពោធិសត្វក៏ដឹងថាក្នុងស្រះនេះមានអរិយទឹកហួងហែងហើយមានអរិយទឹកច្បាស់ប្រកបណាស់បានពោលនឹងពួកបរិវារថាអ្នកទាំងឡាយមិនត្រូវផឹកទឹកនេះទេណាហើយអ្នកទាំងឡាយដែលមិនផឹកហ្នឹងគឺប្រប្រៃហើយបើសិនជាផឹកវិញត្រូវគេចាប់ស៊ីបាត់ហើយដល់ចឹងទៅអរិយទឹកនឹងដល់អត់ឃើញស្វាចុះទឹកចឹងទៅគេនិមិត្តខ្លួនចេញមកយត់យកមកមុខអាក្រក់ខ្លួនវិញលាខៀវក្បាលពោះដុះស្អុយមកខៀវហើយមានមុខលឿងមុខឡើងលឿងមុខអរិយទឹកហើយជើងក្ហមជើងឡើងក្ហមហើយរូបរាងវិញអាក្រក់ខ្លាចគួរឲ្យខ្ពើមទៀតដឹងមិនទៅណោះដូចខ្មោចអីចឹងណាណាយិតយ៉ាងលឺតរៈទឹកហ៊ានយកទឹកទេចេញមកចេញមកក៏បានពោលថាមិនក៏អ្នកទាំងឡាយមិនចោះផឹកទឹកនឹងស្រះនេះទៅចឹងទៅអេបានពោធិសត្វហ្នឹងក៏សួរថាអ្នកហ្នឹងជាអរិយទឹកពិតមែនឬអ្នកឯងកើតនៅនឹងពិតមែនទេថាពិតមែនហើយអញ្ចឹងអ្នកនឹងរមែងចាប់បុគ្គលណាដែលចុះទៅក្នុងស្រះនេះពិតប្រាកដឬថាពិតមែនចាប់បាត់ទាំងអស់ហ្នឹងហើយណាចូលទៅមិនថាមនុស្សឬសត្វដែលហើយទៅសំបីតែបាក់សៃឲ្យទៅផឹកទឹកនឹងយើងចាប់ស៊ីទាំងអស់សារធាតុអញ្ចឹងស៊ីទាំងអស់ចាប់ចូលក្នុងពពួកយក្សណាបានពពួកសត្វពោថាពួកយើងមិនអោយអ្នកឯងស៊ីយើងទេកុំសង្ឃឹមស៊ីពួកយើងបានសោះចោតប៉ះទឹកផងភ័យអីឥឡូវយិតយើងគិតធ្វើម៉េចបានផឹកទឹកថាតើទឹកសួរថាអញ្ចឹងអ្នកឯងអត់ផឹកទឹកហ្នឹងទេថាទេយើងផឹកទឹកហ្នឹងក៏ប៉ុន្តែយើងមិនអោយអ្នកឯងចាប់យើងបានទេហើយធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីបានផឹកទឹកហ្នឹងបានពីណោឆ្លើយយើងនឹងផឹកទឹកហើយមិនឲ្យលុះក្នុងអំណាចរបស់អ្នកឯងសំបីតែពីណោទាំង 80,000 នេះក៏មិនឲ្យអ្នកចាប់បានដែរបានពពោធិសត្វហ្នឹងកលេសឃើញជុំវិញហ្នឹងសត្វដើមបបោះដល់ដើមបបោះទៅព្រះអង្គក៏អធិដ្ឋានសូមឲ្យដើមបបោះហ្នឹងទៅជាទយោទាំងអស់អត់មានថ្នាំងទេឲ្យគេដកដើមបបោះមួយមកបានក្នុងការនោះព្រះអង្គសម្ដែងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយើងឃើញស្នាមជើងដែលមិនឡើងតែស្នាមជើងដែលចោះឃើញតែស្នាមជើងដែលចោះទៅទេយើងផឹកទឹកដើមបបោះ
ដោយដើមរបស់នឹងឯងអ្នកនឹងសម្លាប់យើងដោយមិនដាច់បានព្រោះហាមតែប៉ះទឹកឯងហាមប៉ះដែនដែនដីរបស់ទឹកណាវាថាឲ្យទឹកនឹងវាផុតពីស្រះហើយចាប់គេបានទេយល់ទៅញាតិញោមចំណាំថាអរិយទឹកមានអំណាចតែក្នុងទឹកទេចំណាំអញ្ចឹងណាបើទៅណាជួបអរិយទឹកកំភៃកុំចុះទឹកកុំប៉ះទឹកអាហ្នឹងវាចាប់យើងអត់បានទេហើយបើថាយាកណាតែនៅក្រោមដើមឈើណាអញ្ចឹងណាគឺហួងហែងបានតែមកម្លប់ទេផុតតែពីមកម្លប់ហ្នឹងចាប់គេអត់បានទេនឹងចំណាំអញ្ចឹងចុះចាំអត់ណាចាំព្រោះព្រោះជាតិណាណាទៅជួបយាកក្នុងដើមឈើអញ្ចឹងណាតែមិនចាញ់ឲ្យផុតពីម្លប់ឬខ្លួនណាណាអញ្ចឹងបានក្នុងការនោះព្រះអង្គសម្ដែងមនីភិក្ខុទាំងឡាយស្ដេចស្វានោះជាមហាបរោះមិនបានឃើញស្នាមជើងដែលឡើងមកសំបីតែមួយក្នុងស្រះនោះឡើយបានឃើញតែស្នាមជើងដែលចុះទៅប៉ុណ្ណោះការបើឃើញយ៉ាងនេះគឺមិនឃើញស្នាមជើងឡើងឃើញតែស្នាមជើងចុះទើបដឹងថាស្រះនេះមានអមនុស្សហួងហែងហួងហែងដោយពិតចឹងបានពពុតិសัตว์នឹងបានពោយ៉ាងនេះហើយក៏នាំយកដើមរបស់មកដើមមកពិចារណាដល់បារមីរបស់ខ្លួនទោះដឹងថាព្រះអង្គមានបន់ច្រើនចឹងក៏ពិចារណាដល់បារមីមានទានបារមីមានសីលបារមីជាដើមចឹងទៅផ្លុំដើមរបស់ហ្នឹងដើមរបស់ទាំងអស់មកជុំវិញហ្នឹងប្រហោងទាំងអស់អត់មានឋានទៅជាតយោបើតែមកទំហឹងញាតិយកហើយថាក់តែបានពុទ្ធសាសនានឹងនាំបបោះនឹងយកទៅចែកពួកហ្វូងទាំងអស់ម្នាក់មួយម្នាក់មួយតែឯងផឹកទៅកុំចោះទឹកអីសោះនឹងការថិតឋានរបស់ព្រះអង្គរហូតដល់ទៅកន្លែងហ្នឹងញាតិយកមើលញាតិយកស្គាល់កន្លែងហ្នឹងទៅឃើញមកទល់ថ្ងៃហ្នឹងដើមបបោះនៅតែអត់ផ្ទាំងតដែរតែតើឥណ្ឌាទៅឃើញស្រះហ្នឹងមែនគឺជួបកន្លែងហ្នឹងណាអត់មានដើមអត់មានឋានទេការខិតខំរបស់ព្រះអង្គមាន4មាន4ណាដែលអាចតាំងនៅអស់មកកាប់អស់មកផែនដីយើងហ្នឹងណាផែនដីហ្នឹងមានអាយុប៉ុណ្ណាការខិតអធិដ្ឋានរបស់ព្រះអង្គមាន4ចំណុចទី1ហ្នឹងរូបទុនសាយនៅនឹងលើព្រះចាំគឺតន់តែផែនដីនឹងឆេះបានកើតព្រះអាទិត្យព្រះចាំសាថ្មីបានអត់ឃើញប៉ុន្តែបើផែនដីនេះមិនតន់ឆេះទេគឺនៅតែមានរូបព្រះចាំចាំទី1ហើយមួយទៀតនៅក្នុងបជាដកឈ្មោះវត្តកៈជាដកទីទៀតទៅញាតិញោមដឹងនិយាយពីរឿងសាករឿងចាផងចាចឹងហ្នឹងរឿងហ្នឹងដែលអត់មានដែលហៅអត់រួចណាម៉ែឪរត់ចោលអស់នៅភ្លើងឆេះព្រៃជៀបកបាស់ណាអធិដ្ឋានមកម្ដុំនឹងអត់ឲ្យភ្លើងឆេះទេអញ្ចឹងគឺកលែងនឹងរហូតដល់ផែនដីឆេះបើមិនផែនដីមិនទាន់ឆេះទេកលែងនឹងអត់ឆេះអញ្ចឹងយិតយោមកថាផែនដីឆេះរត់ទៅកលែងនឹងទៅអត់ឆេះទេនៅតាណាស់ពុកណា
អានសភៅនឹងអានរឿងនឹងទៅនៅឃើញទៅតាចេះទៅរកកន្លែងនឹងនៅឃើញខ្លាចអីអាវុធបលៃលោកណាគេថាឆេះផែនដីអស់មានកន្លែងនឹងអត់ឆេះទេអានឹងមួយដែរនឹងដោយការអធិដ្ឋានបរិហាររបស់ព្រះអង្គហើយកន្លែងមួយទៀតកន្លែងស្មូនឆ្នាំងនឹងរឿងស្មូនឆ្នាំងផ្សេងមួយទៀតណាតែអត់តាន់ដល់ទេកន្លែងនេះអត់ភ្លៀងធ្លាក់ទេភ្លៀងមិនធ្លាក់ត្រូវរហូតអស់មកកាត់នឹងការអធិដ្ឋានរបស់ព្រះអង្គដែរហើយដល់ដើមរបស់នឹងដើមរបស់នឹងឯងគឺថាដោះរហូតអត់មានឆ្នាំងទេមកជុំវិញស្រះនឹងអត់មានឆ្នាំងរហូតទៅលផែនដីឆេះនឹងភាពអស្ចារ្យរបស់ព្រះអង្គដែលបានអធិដ្ឋានទុកហើយនោះនឹងអញ្ចឹងទៅការដែលពពុយសាអធិដ្ឋានយ៉ាងនេះហើយក៏អង្គុយកាន់ដើមបបហើយចំណែកពពួកសត្វពៀននរទាំង 80,000 ទៀតក៏នាំគ្នាកាន់ដើមបបម្នាក់មួយម្នាក់មួយអង្គុយមាត់ស្រះបើទឹកធ្វើបង្ើយអេពួកឯងឌឺរៀនស្វាចែកចាយចែកចាយហ្នឹងឃើញស្វាបើទៅយោតែខ្ញុំឃើញចេះតែបើទឹកចឹងទៅពៀននរនឹងអង្គុយមាត់ច្រាំងស្រះនឹងឲ្យផឹកទឹកណាអរិយទឹកដល់ចាប់គេមិនបានចឹងទៅក៏ទូមនុស្សខឹងចឹងចាប់គេមិនបានចឹងទៅក៏ខឹងគេរត់ត្រឡប់ទៅកាន់កន្លែងរបស់ខ្លួនវិញទៅហើយពួកបរិវារទាំងអស់ដល់ផឹកទឹកឆ្អែតហើយក៏មិននៅនឹងអីទៀតនាំគ្នាចូលព្រៃអស់តែណាព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយឈ្មោះថាដើមបបោះទាំងឡាយនេះមានបំពង់តែមួយជាការអធិដ្ឋានក្នុងការមុនរបស់តថាគតនោះឯងព្រះអង្គទ្រង់ធ្នំទ្រង់នាំធម្មទេសនានឹងមកហើយព្រះអង្គក៏ទ្រង់បន្តអនុសន្ធិប្រជុំជាដកថាអរិយទឹកក្នុងការនោះគឺណាគេគឺជាអរិយទឹកក្នុងការនោះគឺជាទេវតាហើយពៀននរទាំង 80,000 ក្នុងការនោះបានមកជាពុទ្ធបរិស័ទសរសៃយើងដឹងហើយញាតិយើងនេះដំណកាយលើនេះកូនចាស់នេះរឿងហ្នឹងចាស់ក្នុងណាឃើញរឿងមួយដែរកាលនោះដែរជីវកបាហ្នឹងដែរជើងអត់ខែមិនមិនតម្លៃជាបន្ទាត់ជាប់ទៅទីអស់កូនចាស់ណែរឿងផ្សេងទៀតរឿងផ្សេងទៀតផ្សេងទៀតរឿងចាបចិត្តដល់ហើយរឿងទាំងអស់ហ្នឹងទៅតាមដល់ទៅរឿងចាបសម្រាប់តម្រៃហ្នឹងណាណាហើយរឿងស្វាទេវតាឬអីច្រើនណាស់ទីទៀតកុំជួបឯងស្ដាប់រឿងចឹងទៅព្រះអង្គត្រាស់ថាស្ដាប់ពៀនណោដែលឆ្លៀសក្នុងកបាយក្នុងការនោះគឺតថាគតនេះឯងសោមនមោទនីចាប់ល្មមហើយទឹកបន់ទឹកអស់គ្នាញាតិញោមណាអីទាំងវោធម្មទាណាងញាតិណាងហោតោសុខិតាហោតោញាតិយោទុក្ខបត្តាចណា
សោមអោជាសត្វបាក់សេចក្តីសោទៅអោ